្ញុំបាទឈ្មោះពូគុណជាប្រធានសហគមន៍ស្ត្រីសាមគ្គីមានជ័យហើយទីតាំងសហគមន៍របស់ខ្ញុំស្ថិតនៅក្នុងភូមិមានជ័យមានជ័យ2អសង្កាត់ស្ទឹងជ័យខណ្ឌមានជ័យរាជធានីភ្នំពេញព្រោះនិយាយរួមទៅខ្ញុំជាតំណាងសហគមន៍ហើយខ្ញុំបានចូលរួមក្នុងការប្រមូលសម្រាមសម្អាតបរិស្ថាននៅក្នុងតំបន់បលាយនិងតំបន់តាមផ្លូវសាធារណៈនោះគឺជាច្រើនឆ្នាំហើយទាំងប្រកាសទៅវាចូល4 5ឆ្នាំដែរការគ្រប់គ្រងបើយើងនិយាយទៅយើងបែងចែកដូចថាទៅតាមតំបន់ពីប្រវត្តិដែលយើងរស់នៅនោះមួយចំនួនគឺយើងឲ្យគាត់ចេះអាចហើយបែងចែកនៅសំណល់អញ្ចឹងយើងដាក់សំណល់រាវដូចជាសំណល់កាកដូចជាផ្ទះបាយសំណល់អីដែលយើងមានឲ្យគាត់ពួកនិយាយបុស្រុកនឹងមានប្រគុណនេះត្រឹមត្រូវទៀតគាត់ឲ្យគាត់បត់ជើងបត់ដៃពីស្ពាសតាមផ្លូវទេនឹងយ៉ាងទៀតឲ្យគាត់ចេះចែកសំណល់ដែលវាខ្ចប់ដូចសំណល់រឹងដូចជាសំបកកង់ឡានម៉ូពលជាមួយក៏វត្ថុដែលរឹងផ្សេងផ្សេងកំប៉ុងនេះហ្នឹងឲ្យគាត់ដាក់ថង់ផ្សេងហើយសំណល់លេងរាវដូចជាកាកបាយម្ហូបសល់អីហ្នឹងឲ្យគាត់ទៅផ្សេងហើយបែងចែកពីស្រួលហ្នឹងយើងមកចេញហើយក្នុងមួយសប្តាហ៍ហ្នឹងមានខាងរដ្ឋាភិបាលគាត់មកដកជូនចំនួន3ដងដែរការលំបាកវាមានជាច្រើនណាស់ដោយសារគណៈកម្មការភាគច្រើនហ្នឹងគាត់យកចិត្តទុកដាក់ទៅលើសម្រាមក៏តែដល់មានជាបរិបទមួយចំនួនក្នុងសហគមន៍គាត់អត់ស្ូវមានការយល់ដឹងក្នុងការវិភាគសម្រាមអីគាត់ជាបោះចោលទៅពីជាមួយក៏ចិត្តចោលរីបាយពេញផ្លូវទាំងកាលលើតតបន់បលាយទឹកហ្នឹងគាត់ជាបោះចោលទឹកអណ្ដែតទឹកអណ្ដែតអីពេញហ្នឹងទៅហ្នឹងធ្វើឲ្យយើងមានការពិបាកហើយមួយទៀតហ្នឹងមានក្លិនដែរព្រោះថាគាត់បោះចោលរីបាយធ្វើឲ្យមានក្លិនធំស្អុយធ្វើឲ្យប៉ះពាល់ដល់សុខភាពដែរណាបើសិនជាគាត់គ្រប់គ្រងគាត់បានល្អហ្នឹងគឺផលពិបាកសម្រាប់ការគ្រប់គ្រងកាក់ដំណោបើយើងគ្រប់គ្រងកាកសំណល់បានល្អគឺមានប្រយោជន៍ទី1គឺយើងបរិស្ថានយើងបានស្អាតហើយផ្ទះយើងក៏ស្អាតក្នុងសហគមន៍ក៏ស្អាតអញ្ចឹងភូមិយើងក៏ស្អាតអញ្ចឹងសំខាន់បំផុតយើងក៏មានសុខភាពល្អដែរបរិយាកាសខ្យល់ចេញចូលមកវាបរិសុទ្ធហើយយើងមានស្អាតទៅវាធ្វើឲ្យមានប្រយោជន៍ច្រើនដល់សុខភាពរបស់មនុស្សខ្ញុំសំណូមពរជាចុងក្រោយដែរសូមឲ្យដូចថាយន្តសិនព្រីអីហ្នឹងក៏ហើយបានយកពីញាប់ណាជាកាល3មួយទឹក3ថ្ងៃអញ្ចឹងឲ្យគាត់ថែមមួយទឹក4ថ្ងៃ5ថ្ងៃអញ្ចឹងទៅមកយកទៅពួកកណ្ដាលអាចទុកចោលលើស្កែអូរីប៉ាយទៅធ្វើឲ្យខូចខាតបាក់ឋានស្អាត